្នាឯងនេះស្រួលនិយាយស្ដាប់ទេប្រាប់ទៅក៏តាមប៉ុន្តែអ្នកមកអំពីទីឆ្ងាយឆ្ងាយដែលតែមកបន្លំក្នុងការរស់នៅជ្រកកោនជាមួយនេះធ្វើឲ្យមើលទៅមិនកប់ប្រសើរដល់តែមិនកប់ប្រសើរខ្ញុំក៏ណាខ្ញុំបារម្ភម្រំពីអស់លោកដែលមានសធាមកពីចម្ងាយហើយបែរជាធ្លាក់ខ្លួនឲ្យចាញ់បោកប្រាស់អ្នកដឹងមិនដឹងប្រភពថាមកពីណានោះហើយយើងអានតាឃើញស្លៀកសពាក់សឬក៏តាឃើញនិយាយដូចទំនងអីចឹងទៅក៏តាជឿថាជាអ្នកចិត្តដិតអ្នកស្និទ្ធអីចឹងទៅជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះព្រះអង្គច័ន្ទតេមនីបានមកសម្ដែងព្រះធម្មទេសនានៅក្នុងកម្មវិធីបុណ្យមួយដែលស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងបងប្អូនចង់នឹងថាព្រះអង្គមានសង្ឃការនឹងផ្ដល់អាវាតអ្វីខ្លះដល់ពុទ្ធបរិស័ទនៅក្នុងទីនេះអញ្ចឹងបងប្អូនចូលរួមទៅទស្សនាវីដេអូទាំងអស់គ្នាហើយបងប្អូនកុំភ្លេចជួយ follow page និង subscribe channel YouTube ម្នាក់មួយផងបាទសូមអរគុណជួងកាលទៅលើថាដឹងថាព្រះអង្គមកវត្តដូចយប់មិញអីលើថានាំនេះថាម៉ោង8អីទៅព្រះអង្គមកដល់វត្តព្រះអង្គទៅភ្នំកច្ចកោតទីណាអីចឹងទៅចេះតែថាអញ្ចឹងទៅដេះផ្ដាស់អញ្ចឹងទៅហើយតំណែងអស់ហ្នឹងគឺថាច្បាស់ណាស់ច្បាស់ជាងព្រះអង្គខ្លួនឯងទេនឹងយ៉ាងនឹងយ៉ាងតែតាមសំមិញថ្ងៃសិលអញ្ចឹងដែរពួកយើងព្រះអង្គមិនដែលចោលវត្តថ្ងៃសិលព្រះអង្គចូលវត្តដែរកុំថាឡើយចោលថ្ងៃសិលចោលមកជីវិតក៏បានដែរវត្តនោះព្រោះថាវត្តឯងថ្មមានដាក់ច្រវាក់ជាប់គ្នាឯណាមិនបាច់ចាំរត់ទៅស្ដោះផ្លុំកែគ្រោះអីណាអីណីទេគឺថាមិនទេកិច្ចទាំងអស់នោះវាមានក៏ពិតមែនប៉ុន្តែវាមានកាលវេលារបស់វាមិនមែនចេះតែធ្វើតែផ្ដេសតែផ្ដាស់តាមតែនឹកឃើញទេបើកាលណាចេះតែធ្វើតែផ្ដេសតែផ្ដាស់គេហៅថាយកធ្វើអាជីវកម្មស្គាល់ទេអាជីវកម្មយករកអានឹងទៅជារបរទៅរកស៊ីយេណែដូចយន់អញ្ចឹងណាយន់គៀថាអីហ្នឹងមិនមែនថាមិនប៉ាកែទេលោកណាថាមិនប៉ាកែស្រេចតែគេទៅអស់លោកអ្នកណាគេថាមិនប៉ាកែគឺថាស្រេចតែគេទៅប៉ុន្តែរបស់អស់ហ្នឹងវាប៉ាកែមែនទេខ្លះនោះបាត់ទៅវាមិនប៉ាកែឈ្នះស្លាប់មិនប៉ាកែឈ្នះឈឺតែថារឿងខ្លះវាប៉ាកែអញ្ចឹងមែនប៉ុន្តែមិនចេះតែគូលក់ទេណាអូមកគូលក់ប៉ាកែនោះមិនបាច់ទេអាត្មាគូលក់មកមកយន់ហ្នឹង10លានដុល្លារទៅដាក់ប្រទេសមួយមួយទៅកុំឲ្យប៉ារវ៉ាន់ណូវាបាញ់មកផ្ទុះកុំឲ្យគេប្របាក់បង្កើតប្រព័ន្ធការពារក្របការពារអន្តះអីព្រោះវត្ថុទាំងអស់ហ្នឹងយកទៅជារបរមិនកើតទេគឺថាគេឲ្យចំពោះមនុស្សដែលគួរឲ្យគេធ្វើសម្រាប់មនុស្សដែលគួរធ្វើអញ្ចឹងណា
ខ្សែបរិទ្ធក៏ដូចគ្នាដែរគឺមិនមែនចេះតែចង់លក់ចាកថាលក់មួយខ្សែប៉ុណ្ណេះប៉ុណ្ណោះយុទ្ធពៈចកេះមិនដឹងជាចាយ៉ាងម៉េចសោតយ៉ាងម៉េចជួងកាលទៅសរសេរតពីសតពីសទៅវត្តមិនតាន់សំសិលផងលោកមិនតាន់ឡើងសាលាផងនិយាយដើមប្តីចៃគ្នាស្ដាប់បាត់ហើយហ្នឹងមើលណាខាន់បើយ៉ាងពីណាហើយមនុស្សតាមគ្នាអាក្រក់បើថាមានយាយមួយគាត់សរសើរប្តីគាត់ថាល្អអញ្ចេះមួយអញ្ចេះពីរយាយមួយទៀតគាត់មិនអោយចាញ់ទេអាប្តីគាត់អាក្រក់អមិនក៏គាត់សរសើរថាល្អអញ្ចឹងដែរដើម្បីកុំអោយចាញ់គេនោះតាខ្ញុំវិញអញ្ចេះណាអញ្ចេះអញ្ចេះអញ្ចឹងដែរតែបើបានតែយាយណាផ្ដើមថាតាវាអាក្រក់អញ្ចេះអាប្តីឯងមិនអាក្រក់អញ្ចឹងក៏ខំទៅកោះអារឿងអាក្រក់យកមកអួនគេវិញដែរកុំអោយចាញ់គេនោះព្រោះតែតាមគ្នាអញ្ចឹងណាមកស្លាប់ជួបទេស្លាប់បានដែលស្មាជួបឃើញចង់ណាមកបានថាណាមនឹងណាដែលថាហ្នឹងមិនមែនលើកមករឿងនិទានប្រឌិតទេគឺថាឃើញអញ្ចឹងណាមកយើងមើលពីដើមមកចាស់ចាស់ផ្ទះយើងម៉ែឪយើងគាត់មិនដែលទៅកាត់បញ្ញាខែកឯណាមកចងរញញរយងតាមមុខផ្ទះដាក់លើហឹងអីទេដល់ស្មែសពថ្ងៃអតិរៈដែរប៉ុន្តែបែបខុសទំនងផ្ទះខ្លះវោសត្វបញ្ញាខែករាប់សពមុខតែកូនឈឺមិនចេះចប់អស់វាមួយទៅមួយព្រោះតែធ្វើរឿងអត់ដឹងបុរាណគេធ្វើអានឹងមកគេមិនមែនចេះតែយកមកទៅពីទៅពីដូចយើងអញ្ចឹងទេគេរងងាប់អីត្រឹមត្រូវគេកាប់មកគេលុញគេសូនមកឲ្យតូចឲ្យល្អិតគ្រូគេយកមកសែបនឹងមុនខ្ចប់នឹងកណាត់ចងនឹងចកេះអីទៅគេធ្វើជាខ្សែឲ្យយើងពាក់អីត្រឹមត្រូវតាមក្បួនតាមខ្នាតគេទៅមាន108ក្រប108មុខអីអញ្ចឹងជាដើមអញ្ចឹងទៅណាน้องครูគេចេះមុនចេះគៀថាចេះរបៀនចេះរបៀបក្នុងការប្រើប្រាស់ប៉ុន្តែដល់យើងអត់ចេះចេះតែយកមកស្មើនឹងយករឿងមកដាក់ខ្លួនព្រោះសត្វព្រៃមិនដូចសត្វស្រុកទេសត្វខ្លះកាចសត្វខ្លះស្លូតប៉ុន្តែទោះស្លូតក្តីកាចក្តីសត្វខ្លះអត់ចេះរស់នៅជាមួយយើងតែយ៉ាងណាមិញរបស់ព្រៃទាំងអស់ហ្នឹងក៏ដូចគ្នាដែររបស់ខ្លះកាចរបស់ខ្លះស្លូតរបស់ទាំងអស់ហ្នឹងខ្លះក៏មិនចេះរស់នៅជាមួយមនុស្សដែរមិនដូចតែសពថ្ងៃអញ្ចឹងព្រោះយើងសពថ្ងៃអញ្ចឹងក៏មានប្រសងពិតខ្លះប្រសងមិនពិតខ្លះមកបលំខ្លះមកមែនខ្លះយាយជីតាជីមកមែនខ្លះមកមិនមែនខ្លះអីអញ្ចឹងគឺថាសឹកតែមានហើយមនុស្សទាំងអស់នោះគឺថាច
ូលចិត្តធ្វើខ្លួនឲ្យដូចឲ្យស្រដៀងហើយក៏ទៅផ្ញើខ្លួនក្នុងទីកន្លែងដែលខ្លួនគិតថាមាននៅលៀបសក្ការៈមាននៅប្រយោជន៍ចំពោះខ្លួនជាដើមខ្លះអពូលអួតតាំងខ្លួនជាអ្នកដែលពូកែស័ក្តិសិទ្ធជាអ្នកមានឫទ្ធជាអ្នកបរិសុទ្ធត្រឹមត្រូវអីចឹងទៅអ្នកខ្លះនោះក៏តាតាំងខ្លួនណាជាមនុស្សជំនិតរបស់ព្រះអង្គអីចឹងទៅណែដល់ខ្ញុំក៏ណាស្មានមើលទៅមិនដែលស្គាល់ផងខ្លះនោះក៏ថានៅជាមួយព្រះអង្គ3 4 10ឆ្នាំហើយកូនសិស្សអីចឹងទៅជាអាចារ្យវត្តអីចឹងទៅស្មានក៏ចេះតែមើលទៅដូចជាមិនដែលឃើញសោះអញ្ចឹងតែឃើញខាងក្រោយខាងក្រោយមកទេញាតិញោមពុទ្ធបរិស័ទតែយើងភ្លេចសតិចាញ់បោកគេអាចារ្យគណៈកម្មការវត្តនេះគាត់បើមើលมันមានទៅរែងគៀសខុសស្នាងសុំលុយសុំកាក់អីគេទេមិនមានទេមកជីវិតមកដោយតែឡូវលោកយាយសម្រិតលីនឹងអញ្ចឹងរស់មក78ឆ្នាំត្រូវជាភរិយាផងចាសៅភុំជាអាចារ្យទី3ក្នុងវត្តចន្ទបជតនារាមផងរស់មកដល់ថ្ងៃនេះគឺថាពឹងលៀបសការៈពីណាមកទេពឹងលើបុណ្យលើកុសលកូនចៅប្រុសស្រីចិញ្ចឹមទំនុកបំរុងតាំងទៅអើយមកទល់ស្លាប់អញ្ចឹងអស់លោកអាចារ្យគណៈកម្មការនេះគាត់ដឹងច្បាស់គាត់មិនសវាប្រទិញលៀបភ្លើងដែលទាំងតែធ្លាក់មកទំដុំទំដុំហ្នឹងទេលៀបសក្ការៈសពថ្ងៃដែលហូរចូលមកនេះខ្ញុំកណាឲ្យឈ្មោះថាភ្លើងបានតែសបាយអជាមួយទេព្រោះជាញើសឈាមដែលគេបន្ទូលមកឧទ្ទិសក្នុងការកសាងនៅឧត្តមប្រយោជន៍ក្នុងសាសនាមិនមែនយកមកឲ្យចាយវាយចាស់ខ្ជិលធ្វើខ្លួនដោយកងសីកហបតីយកលុយទៅចាយវាយផ្ដេសផ្ដាស់អីថាមិនមានទេគឺចេតនាគ្រប់គ្នាទាំងអស់សឹកតែចង់បាននៅកុសលផលបុណ្យដែលកើតឡើងពីសទ្ធាដែលមានព្រោះនឹកឃើញតែកន្លែងនេះក៏ជាទីកន្លែងសំពៅមួយដែរសម្រាប់ផ្ញើនៅទេយវត្ថុឲ្យឆ្លងកាត់ត្រៃលោកនិងត្រៃលក្ខបានអាសាសទ្ធាជឿជាក់ថាកន្លែងនឹងស្មោះត្រង់ស្អាតស្អំ
ទើបមកផ្ញើសទ្ធាក្នុងទីនេះអញ្ចឹងសួរថាតើអ្នកនៅទីនេះស្អាតស្អំដូចដែលមានសទ្ធានឹងដែរឬទេថាបើអ្នកនៅទីនេះតែម្ដងក៏ដោយច្រើនទៅគឺថាមានសទ្ធាស្អាតស្អំអញ្ចឹងមែនប៉ុន្តែដល់ប្រសពថ្ងៃក៏មានអ្នកមកពីខាងក្រៅដែលយើងមិនស្គាល់ប្រភពចូលមកអាស្រ័យហើយក៏បន្លំតាំងខ្លួនថាជាអ្នកក្នុងសំណាក់នេះនៅក្នុងទីនេះហើយប្រព្រឹត្តខ្លួនមិនស្អាតស្អំមិនស្អាតស្អំចឹងបាននៅខ្ញុំកណ្ដាលស្មារជម្រាបជូនដល់អស់លោកណាថាចាំដល់ព្រះអង្គទៅទេសឯណាទៅចាំជួបឯនោះទៅទេសបុណ្យឯណាខេត្តណាអីទៅនៅចិត្តផ្ទះចិត្តសំបែងចិត្តស្រុកចិត្តទេសចាំជួបឯនោះទៅមិនបាច់មកវត្តទេមកវត្តនឹងចាប់ពីថ្ងៃហ្នឹងទៅមិនជួបព្រះអង្គទេស្មារមិនចូលទៅទេព្រោះមើលឃើញភាពច្បូកសបាល់នោះវាហួសហេតុដល់អញ្ចឹងបានតែសុំឲ្យវត្តស្ងាត់ទៅព្រោះខ្ញុំកណ្ដាលស្មារនៅស្ងាត់មកប្រហែលឆ្នាំមកហើយមិនដែលទៅឈឺក្បាលវិលមុខអីទេដល់តែថាមានមនុស្សអញ្ចឹងទៅគ្នាឯងនេះស្រួលនិយាយស្ដាប់ទេប្រាប់ទៅក៏តាមប៉ុន្តែអ្នកមកអំពីទីឆ្ងាយឆ្ងាយដែលតែមកបន្លំក្នុងការរស់នៅជ្រកកោនជាមួយនេះធ្វើឲ្យមើលទៅមិនគប់ប្រសើរដល់តែមិនគប់ប្រសើរខ្ញុំក៏ណាខ្ញុំបារម្ភម្រំពីអស់លោកដែលមានសធាមកពីចម្ងាយហើយបែរជាធ្លាក់ខ្លួនឲ្យចាញ់បោកប្រាស់អ្នកដែលមិនដឹងប្រភពថាមកពីណាណាហើយយើងអង្គតាឃើញស្លៀកសពាក់សឬក៏ថាឃើញនិយាយដូចទំនងអីចឹងទៅក៏ថាជឿថាជាអ្នកចិត្តដិតអ្នកស្និទ្ធអីចឹងទៅរឿងហ្នឹងបកកើតតែម្ដងខ្ញុំក៏ដាល់ថ្មមិនជាសូវជាមានការត្រេះរិះអីពេកទេប៉ុន្តែមើលទៅ6 7 8 9ចូល10ខែមកហើយគឺថាយូរទៅដូចតែអ្នកទាំងអស់នោះក៏កាន់តែបានចិត្តឡើងអញ្ចឹងទៅ